ទៅវែងទៅវែងកប៉ាល់ប្រកួតពីវែងវាកប៉ាល់ខាងនេះព្រៃវែងសតនេះបានសេកោអឺនោះធីព្រៃវែងអឺនោះបឿព្រះណាមកកលួយជាងគេហ្នឹងខាងនោះគឺកប៉ាល់បឿហៅហើយកប៉ាល់ហើយនឹងប៉ាប់ជីព្រៃវែងប្រកួតមួយមើលក្លានេះលោកញ៉ែសកលាក៏ជម្រើសជាតិជាតិខាងព្រៃវែងបាទនេះខាងព្រៃវែងខាងនោះខាងកប៉ាល់បាទខាងកប៉ាល់វាចេញខាងព្រៃវែងទេអោពីស្មើអអត់សងស៊ីលេខាងកប៉ាល់ស៊ីព្រៃវែងទៅខាងកប៉ាល់ព្រៃវែងដាក់ឲ្យទៅដូរខាងព្រៃវែងម្ដង3-4បោះដោយតាមរវែងទុកអត់បានស្រីខាងកប៉ាល ơi, bay lên trong đó, đi khang của bot, បាទចេញទេបាទចេញគួយខាងព្រៃវែងណែនចុយសិតពេលអន្តែចុយទៅដូចមែនតែនទៅដូចខ្វាអីចឹងបាទអេអេស្ទៀវចុយអេស្ទៀវហេបាទអ
ីដូខាងកពតមកឆ្វេងមិនធម្មតាដែរហ្នឹងកាប់គួតបាល់ទៅវិញនឹងកប៉តតាមទៅវិញមកអត់ចេញវិញបានលើខែកប៉ត